បាទសួស្តីប្រិយមិត្តនៅក្នុងវីដេអូនេះណែនាំប្រិយមិត្តឲ្យស្គាល់កម្មវិធីមួយទៀតទាក់ទងនឹង media កម្មវិធី play បាទអញ្ចឹងមកតាមដានទាំងអស់គ្នាបាទកម្មវិធីដែលខ្ញុំណែនាំនេះគឺឈ្មោះថា Finale បាទមកដល់ចំណុចនេះគឺមាន template ឬក៏ set up visa ចំណុចទី1គឺ set up visa ទី2គឺ template open default document express visa import music អញ្ចឹងនៅក្នុងហ្នឹងខ្ញុំតាក់ទងនឹង template គឺយើងមានន័យថាវាមានគំរូស្រាប់ហើយយើងមកចូល set up visa អញ្ចឹងក្នុង set up visa នេះយើងមើលមានដូចជា piano អញ្ចឹងតបមកយើងឲ្យតម្រង់ដែលយើង print ចេញទៅលើกระดาษហ្នឹងបាទយើងយក A4 អញ្ចឹងទៅបាទហើយយើងដាក់ A4 ទាំងអស់អញ្ចឹងទៅសុកយើងនិយមប្រើ A4 យើងចុច next visa បន្ទាប់មកកន្លែងនេះគឺ add ឧបករណ៍ភ្លេងបាទ keyboard មកដល់លើនេះគឺមាន12នេះទេខ្ញុំអត់ចេះទេគ្រាន់តែខ្ញុំដឹងខ្លះថានឹងត្រូវ add អីចឹងបាទនិយាយត្រង់ដូចថាឥឡូវយើង add piano ចូលយើងមិនដឹងថាចម្រៀងនឹងត្រូវការអីទេនេះលើសមួយអញ្ចឹងយើង remove ចេញបានយើងទុក piano មួយស្អីទៀតខ្ញុំអត់ដឹងដែរព្រោះបាទឧទាហរណ៍ខ្ញុំចេះ add យើងចេះ add នៅក្នុងហ្នឹងមានប្រភេទដូចបាសនេះមិនដឹងមិនខ្ញុំក៏មិនដឹងដែរយើង add បញ្ចូលមកឧទាហរណ៍អញ្ចឹងមកបាទអានេះគាត់ទៅប្រាប់ឲ្យស្គាល់កម្មវិធីទៀតហើយនឹង option ខ្លះទេដែលតែអ្នកចេះទៅគឺអ្នកអាចប្រើប្រាស់បានក្នុងហ្នឹងហើយបាទក្នុងហ្នឹងយើងខុសវាប្រាប់យើងណាបាទមិនខុសវាប្រាប់យើងបាទហ្នឹង visa គឺរបៀបដែលយើងយកអញ្ចឹងមកក្នុងហ្នឹងតែបើយើងបានពេញអស់កន្លែង title អញ្ចឹងគឺអញ្ចឹងយើងចេះភ្លេងយើងចេះនិពន្ធយើងមើលអក្សរហើយយើងអាចយកមកចុចបានយ៉ាងស្រួលចុចហើយយើងអាច play អញ្ចឹងខ្ញុំបង្ហាញករណី template ប៉ុណ្ណឹងហើយខ្ញុំយកតាម template ណាមួយទៀត new themeបាទមានគំរូចឹងស្រាប់រឿង template ហ្នឹងបាទខ្ញុំបង្ហាញប៉ុណ្ណឹងឲ្យស្គាល់ software មិនមែនខ្ញុំជាអ្នកចេះភ្លេងទេគ្រាន់តែណែនាំប្រិយមិត្តឲ្យស្គាល់ software ឬក៏អ្នកប្រិយមិត្តដែលស្គាល់ software ផ្សេងអីចឹងទៅវាមិនពិសេសបាទចឹង software នេះពិសេសរឿងជំនាញខាងភ្លេងប្រិយមិត្តមានចម្ងល់សូមជួយ comment នៅខាងក្រោម channel បើចូលចិត្តសូមចុច like បាទបើចង់បានព័ត៌មានថ្មីពី channel របស់ខ្ញុំសូមជួយចុច subscribe និងសញ្ញាកណ្ដឹងបាទសូមអរគុណ